ច្រើនត្រូវបានផ្ដល់ដោយអ្នកសារព័ត៌មានប្រជាពលរដ្ឋបានឲ្យដឹងថាលំនៅឋានរបស់ក្រុមអ្នកគាំទ្ររដ្ឋាភិបាលដែលត្រូវបានទាញទម្លាក់ពីអំណាចដោយរបបរដ្ឋប្រហារបានកើតមានច្រើនដល់ទៅ70លំនៅឋានឯណោះក្នុងរយៈពេល3ខែចុងក្រោយមកនេះហើយតាមសារព័ត៌មានអាស៊ីសេរីភូមាបានឲ្យដឹងថានៅក្នុងពេលជាមួយគ្នានេះរបបយោធាបានស្វែងរកហើយក៏បានចេញនៅដីកាកត់សម្គាល់នៅក្នុងការរឹបអូសយកផ្ទះសម្បែងរបស់ក្រុមគ្រួសារនៃឯកអគ្គរដ្ឋទូតរបស់ប្រទេសមួយនេះប្រចាំអង្គការសហប្រជាជាតិដែលជាផ្នែកមួយនៃការបង្ក្រាបយ៉ាងឃោរឃៅទៅលើរដ្ឋាភិបាលមុនដែលជារដ្ឋាភិបាលកើតឡើងដោយការបោះឆ្នោតប្រកបដោយប្រជាធិបតេយ្យនោះគឺជាផ្ទះសម្បែងរបស់ម្ដាយលោកឯកអគ្គរដ្ឋទូតកយ៉ម មូធុនដែលត្រូវបានរបបមួយនេះប្រឆាំងចំពោះការដែលលោកតំណាងខ្លួនជារដ្ឋាភិបាលឯកភាពជាតិនៅលើទឹកដីនៃសហរដ្ឋអាមេរិកនិងតំណាងឲ្យភូមាក្នុងពិភពលោកក្រៅតែពីនេះផងដែរតាមសេចក្តីរាយការណ៍របស់អាស៊ីសេរីបានដឹងថាក្នុងរយៈពេល3ខែមកនេះរបបយោធាបានរឹបអូសទ្រព្យសម្បត្តិរបស់តំណាងរាស្ត្ររដ្ឋាភិបាលដើម្បីសម្ព័ន្ធប្រជាធិបតេយ្យនិងសមាជិកបកផងដែរហើយក៏អ្នកចូលរួមគាំទ្ររដ្ឋាភិបាលឯកភាពជាតិកងកម្លាំងប្រដាប់អាវុធទាំងឡាយដែលមិនស្ដាប់បង្គាប់ហើយនិងកងកម្លាំងរបស់រដ្ឋាភិបាលឯកភាពជាតិគឺដែលមានឈ្មោះថាកងកម្លាំងការពារប្រជាជនកងកម្លាំងសន្តិសុខរបស់ភូមាបានស្វែងរកលំនៅឋានរបស់ម្ដាយឪពុកលោកកយ៉ម មូធុនដែលត្រូវបានដឹងថាស្ថិតនៅលើវិថីអ៊ីនវ៉ានៅក្នុងប្រទេសនាឯក្រុងយ៉ុងហ្គោដែលជាក្រុងធំបំផុតរបស់ប្រទេសមួយនេះហើយក៏បានបង្ហោះនៅដីកាមួយថាលោកកយ៉ម មូធុនត្រូវរងនៅសាវនាការក្រមច្បាប់អង្គការមិនស្របច្បាប់នៅក្នុងដីកានោះបាននិយាយថាទ្រព្យសម្បត្តិទាំងឡាយរបស់លោកត្រូវតែរឹបអូសយកអ្នកជិតខាងនៅឯលំនៅឋាននៅឯយ៉ុងហ្គោនោះបានរាយការណ៍ប្រាប់សារព័ត៌មានអាស៊ីសេរីថាតាមដែលខ្ញុំដឹងគឺមានអ្នកចេញចូលផ្ទះនេះច្រើនញឹកញាប់ណាស់ហើយមិនមែនជាមនុស្សដែលមករស់នៅទីនេះទេមាននរណានៅផ្ទះនេះទេប៉ុន្តែពួកគេចូលមកតែម្ដងហើយពួកគេបានរុករកពួកគេក៏យករូបថតបង្ហោះហើយបង្ហាញដីកាជាច្រើនតែអ្នកជិតខាងនោះសូមមិនបង្ហាញតាក់សញ្ញាណទេដើម្បីសុវត្ថិភាពរបស់ខ្លួនរបបយោធាបានហៅលោកកយ៉ម មូធុននិងអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីជាប្រជាធិបតេយ្យថាគឺជាភេរវករចំណែកឯអ្នកនាំពាក្យរបស់របបយោធាគឺសមមានធំបានប្រាប់អាស៊ីសេរីថារដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃបានចេញដីកាដល់អំពាវនាវឲ្យរាល់ទ្រព្យសម្បត្តិទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងភេរវកម្មគឺត្រូវតែរឹបអូសហើយនេះគឺជាអ្វីដែលយើងចូលទៅរុករកដល់ផ្ទះនោះក្រៅតែពីការរុករកក៏មានការហុំព័ទ្ធនៅទ្រព្យសម្បត្តិនៅលំនៅឋានទាំងអស់នោះផងដែររបបយោធាបានចាប់ផ្ដើមរឹបអូសទ្រព្យសម្បត្តិនេះជាង3ខែមកហើយថាជាការអនុវត្តតាមច្បាប់ប្រឆាំងនឹងភេរវកម្មនៅក្នុងចំណោមលំនៅឋាន70គឺជាសមាជិករបស់ប្រធានាធិបតីអន្តរការរបស់រដ្ឋាភិបាលឯកភាពជាតិគេក៏បានដឹងថាជារបស់រដ្ឋមន្ត្រីសុខាភិបាលនិងអប់រំរដ្ឋមន្ត្រីកិច្ចការសហព័ន្ធអនុរដ្ឋមន្ត្រីនៃក្រសួងសុខាភិបាលមន្ត្រីនៃរដ្ឋាភិបាលមុនមេដឹកនាំសហភាពនិស្សិតនិងអ្នកគាំទ្រគណៈបក្សសម្ព័ន្ធជាតិប្រជាធិបតេយ្យដទៃទៀតផងដែររបបយោធាកាលពីខែសីហាបានរឹបអូសលំនៅឋានដែលជារបស់អ្នកគាំទ្រគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យនៅយីនយ៉ាងដែលស្ថិតនៅតំបន់ម៉ាន់ដេលេព្រមគ្នាហើយសមាជិករបស់គណៈបកនោះបាននិយាយអំពីការបាត់បង់ផ្ទះសម្បែងរបស់លោកបានប្រាប់សារព័ត៌មានអាស៊ីសេរីថាអ្វីគ្រប់យ៉ាងនៅក្នុងផ្ទះរបស់ខ្ញុំចូលទៅមើលគេយកអស់រលីងដូចជាសមាជិកគណៈបកនេះផងដែរហើយពួកគេបានប្រកាសដោយនិយាយថាផ្ទះសម្បែងរបស់យើងត្រូវបានហុំព័ទ្ធហើយការប្រកាសនោះគឺបាននិយាយថាផ្ទះសម្បែងរបស់យើងคล้ายទៅជាផ្ទះសម្បែងរបស់រដ្ឋហើយគ្រប់គ្រងដោយរបបយោធាគ្មានអ្នកណាអនុញ្ញាតឲ្យមកនឹងចូលរស់នៅបាននោះទេអ្នកលំនៅឋាននៅម៉ាន់ដេលេក៏បានបញ្ជាក់ផងដែរថារបបយោធាក៏បានរឹបអូសនៅត្រាក់ទ័រមួយនិងការ៉ាសាំងចំនួន2ដែលគ្រប់គ្រងដោយប្រធានគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យនៅឯភូមិយីនយ៉ាងឡាធីនផងដែរហើយប៉ូលីសនៅស្រុកឈីនវិញត្រូវបានគេមើលឃើញថាបានចាក់សោរឹបអូសយកផ្ទះរបស់អ្នកគាំទ្រកងកម្លាំងការពារប្រជាជននិងយោធាដែលប្រឆាំងនឹងរបបដឹកនាំសពថ្ងៃវិញអង្គដែលជាអ្នកគាំទ្រគណៈបក្សសម្ព័ន្ធជាប្រជាធិបតេយ្យដ៏សកម្មមួយហើយគឺជាមេដឹកនាំនៃបាតកម្មហើយបច្ចុប្បន្នគឺកំពុងតែស្ថិតនៅក្រោមការភៀសខ្លួនបានប្រាប់អាស៊ីសេរីថារបបយោធាបានរឹបយកផ្ទះសម្បែងរបស់លោកនៅម៉ាកវេហើយក៏បានរឹបយករថយន្តក្រុមគ្រួសារមួយនិងរថយន្តរកស៊ីមួយដែរពួកគេបានធ្វើឡើងកាលពីខែសីហានៅម៉ោង 9 កន្លះព្រឹកពេលនោះលោកបញ្ជាក់ថាលោកមិនបាននៅទីនោះទេក៏ប៉ុន្តែកូន
របស់លោកក៏មិនបាននៅទីនោះដែរគឺពេលទៅដល់ឃើញថានៅក្នុងផ្ទះសល់អីវ៉ាអីវ៉ាន់បន្តិចបន្តួចហើយចាប់តាំងពីពេលនោះមកលោកក៏សម្រេចចិត្តរត់គេចដោយមិនអាចប្រើប្រាស់យានយន្តរបស់ខ្លួនទេគឺយានយន្តទាំងពីរត្រូវបានគេយកទៅបាត់ទៀតទូសុវត្ថិភាពប្រអប់ប្រអនានានៅក្នុងផ្ទះត្រូវបានគេបើកយកអ្វីទាំងអស់លុយដែលមានទាំងឡាយក៏ត្រូវបានគេយកផ្ទះទាំងមូលគឺរញ៉េរញ៉ៃជាខ្លាំងបើតាមអ្នកចិត្តខាងដទៃទៀតនៅក្នុងភូមិស្រុកនោះបានឲ្យដឹងថារបបយោធាក៏មានហែហមដោយមន្ត្រីរដ្ឋាភិបាលក្នុងស្រុកហើយព្យាយាមចាប់លោកវិនអ៊ុងជាខ្លាំងទើបលោកសម្រេចចិត្តរត់គេចនេះដោយចោទថាលុយទាំងអស់នោះគឺជាលុយរបស់កងកម្លាំងការពារប្រជាជនដើម្បីយកទៅទិញអាវុធមកប្រឆាំងនឹងរបបយោធាសាលីលៀនមួងសាខុងដែលជារដ្ឋមន្ត្រីនៃកិច្ចការសហភាពរបស់រដ្ឋាភិបាលឯកភាពជាតិដែលបាត់ផ្ទះសម្បែងរបស់លោកនៅរដ្ឋឈិននៅហាខានបានប្រាប់អាស៊ីសេរីថារបបយោធាធ្វើនេះវាបំពានច្បាប់ហើយរបបយោធាធ្វើនេះជាការរឹបអូសនៅទ្រព្យសម្បត្តិនៃអភ័យឯកសិទ្ធិរបស់រដ្ឋាភិបាលឯកភាពជាតិពីព្រោះតែរបបយោធាកើតឡើងដោយខុសច្បាប់ហើយអ្វីធ្វើឡើងគឺខុសច្បាប់ទាំងអស់មានក្នុងឡានខ្លួនគេនឹងនៅថ្ងៃណាមួយត្រូវបានកាត់ទោសចំពោះអំពើដ៏ឧក្រិដ្ឋខុសច្បាប់មួយនេះលោកនឹងប្រឈមនៅអ្វីដែលលោកបានធ្វើហើយលោកគឺត្រូវបានគេស្ដីបន្ទោសចំពោះកំហុសទាំងអស់នេះទៅហើយសាលីលៀនបានប្រាប់ទៀតថាលោកមានផែនការនៅក្នុងការដាក់ប្តឹងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិចំពោះអំពើដ៏អយុត្តិធម៌មួយនេះហើយអាជ្ញាធរបានចេញដីកាចាប់ខ្លួនក្រុមគ្រួសាររបស់នាយករដ្ឋមន្ត្រីតំបន់អាយាវ៉ាឌីគឺម៉ាន់ជូនីហើយក៏បានអំពាវនាវឲ្យក្រុមអាជ្ញាធរត្រូវរឹបអូសផ្ទះសម្បែងរបស់លោកនៅកញ្ចុងយ៉ូនេះគឺជារឿងរ៉ាវដ៏ដាច់ដライមួយទៀតដែលកូនប្រុសរបស់លោកបានបង្ហោះនៅក្នុងបណ្ដាញសង្គមកាលពីសប្តាហ៍មុននេះអ្នកជំនាញច្បាប់ម្នាក់ឈ្មោះថាគយីមយិនបានប្រាប់អាស៊ីសេរីថារបបយោធាបានអះអាងថាការរឹបអូសផ្ទះសម្បែងនិងទ្រព្យសម្បត្តិគឺរឹបអូសតែអ្នកដែលគ្រប់គ្រងភេរវកម្មគឺជាការអនុវត្តដ៏ស្តង់ដារដោយគេបានអនុម័តច្បាប់ដើម្បីធ្វើឲ្យសកម្មភាពរបស់គេមិនស្របច្បាប់មកជាស្របច្បាប់ហើយរបបយោធាគ្មានសិទ្ធិធ្វើដូច្នេះទេតាមពិតនោះការធ្វើវិសោធនកម្មច្រើនច្បាប់ថ្មីនេះធ្វើឡើងក្រោយពីលោកមានអង្លាំងចូលកាន់អំណាចលោកគឺខុសមួយហើយលោកចង់បង្ហាញថាខ្លួនលោកគឺជាស្ដេចជាអ្នកគ្រប់គ្រងលោកមិនខ្វល់ចំពោះច្បាប់អន្តរជាតិលោកមិនខ្វល់អ្វីទាំងអស់លោកធ្វើដូចនេះគឺជាការរំខានដល់សហរដ្ឋអាមេរិកដល់ចិនមើលទៅដូចជាមិនខ្លាចនរណាសោះមិនខ្លាចទាំងសហរដ្ឋអាមេរិកមិនខ្លាចទាំងចិនលោកមិនខ្វល់អំពីចិនពីព្រោះថាលោកក៏មិនគិតប្រយោជន៍នេះហើយសហរដ្ឋអាមេរិកក៏លោកមិនខ្លាចដែរឥឡូវតើទំនាក់ទំនងការទូតគួរធ្វើយ៉ាងដូចម្ដេចតើសហរដ្ឋអាមេរិកគួរតែលុកលុយទេសម្រាប់រុកលោកមេធាវីរុកនេះយកឃើញថាសហរដ្ឋអាមេរិកប្រហែលជាមិនធ្វើរឿងនេះទេតាមដែលលោកដឹងហើយលោកថានេះគឺជាកំហុសមួយដែរបើសិនជាមិនធ្វើនេះហើយទៅធ្វើឲ្យមានអង្លាំងទៅជាយ៉ាងដូច្នោះអ្នកវិភាគនយោបាយថាន់ស៊ូណាំងបាននិយាយថាច្បាប់ទាំងអស់សេចក្តីប្រកាសទាំងអស់ដែលចេញដោយក្រុមប្រឹក្សារបបយោធាគឺជាផ្នែកមួយនៃយុទ្ធនាការដើម្បីបំផ្លាញគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបំផ្លាញផ្ទះសម្បែងទ្រព្យសម្បត្តិអចលនទ្រព្យបំផ្លាញនៅមូលដ្ឋាននៃសិទ្ធិមនុស្សហើយគឺច្បាប់តែងតែបង្កើតឲ្យពួកគេធ្វើសកម្មភាពយ៉ាងដូចនេះឬលោកនិយាយថាសកម្មភាពទាំងអស់នេះគឺបើសិនជា NLD គណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរស់ឡើងវិញក៏ពិបាកនឹងរស់នយោបាយដែរគឺពួកគេធ្វើឲ្យរារាំងទប់ការរស់រាននៅនយោបាយរបស់ពួកគេឡើងវិញការចាប់ខ្លួនការអនុវត្តច្បាប់ធ្វើឲ្យវារញ៉េរញ៉ៃបំផ្លាញអាជីវកម្មការងាររបស់ពួកគេធ្វើនេះក៏ជាវិធីមួយនៃការសម្លាប់ជីវិតរបស់ពួកគេផងដែរតាមអាស៊ីសេរីបានឲ្យដឹងថាមិនត្រឹមតែទ្រព្យសម្បត្តិអចលនទ្រព្យតែប៉ុណ្ណោះនោះទេសូម្បីតែអាជីវកម្មមួយចំនួនដែលគ្រប់គ្រងដោយអតីតសមាជិកគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យនិងសកម្មជននយោបាយក៏ត្រូវបានរងការរឹបអូសយកផងដែរហើយបើយោងតាមស្ថិតិមកពីសមាគមជំនួយអ្នកទស្សនយោបាយបានឲ្យដឹងថារបបយោធាសម្លាប់មនុស្សចាប់ពីថ្ងៃទី1កុម្ភៈដល់ទៅ1253នាក់ចាប់ខ្លួនមនុស្សដល់ទៅ7144នាក់ហើយដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info